ណាសាធុសាធុទៀតដូចបានបង្ហាញគឺយើងជាក្បួនតម្រាលេអតៈណាដែលមានមនុស្សក្នុងថ្ងៃសៅរ៍កណាសៅរ៍កាត់ដែរណាទេណាណាសៅរ៍យើងមានរោមមានអីទៀតបោះខាលហើយអាយុណាខ្ទង់39ឆ្នាំថ្មីដូចជា40ឥឡូវយើងនៅក្នុង39នោះយើងរៀបមក39តែនេះជាបែបបទនៃការរៀបមួយបែបដែលខ្ញុំកណាខ្ញុំនឹងជម្រាបជូនតែណាដល់សិស្សគួនទេណាពីព្រោះអីយើងមើលអំពីទីនាងនៅក្នុងអាយុក្នុង5ឋានណាណា5ឋាន7 5 35ណា7 5ដង35យើងរាប់5ឋានវាបាន35 36 37 38 39បានទៅលើបេដាណាអានោះគឺមួយបែបទៀតដែលខ្ញុំកណាខ្ញុំនឹងជម្រាបជូនណាហើយក៏សូមសំណូមពរបងប្អូនកូនចៅដែលលោកចូលមកទស្សនានៅក្នុង Channel នេះកុំភ្លេចជួយ Subscribe ជួយ Share ណានឹងដាក់រូបកណ្ដឹងណាឲ្យបានណាយល់ផងទេណាអំពីវីដេអូយើងកន្លងមកយើងក៏រៀនតាមលំដាប់ជាពិសេសគឺយើងត្រូវទៅចេះអំពីសំឡោកណាទៅលើណាលេខនេះសាវរីណាសុរិយសុក្រាសុរិយចន្ទាភូមិពុទ្ធគ្រូសុក្រាតហនធនងបេដាភុខាមច្ចមាតហនធនងបេដាមេដាភុខាមច្ចមាទ្រុក្រុមពិសេសជាបន្ទុបតហរិបតនិមរណសភៈកម្មលៀបជាយៈឬមួយក៏ព្យាធិទេសាទេសីមានអសភៈកម្មលៀបណាតាំងយសង្ញាតណាឧស្សាវិជាសេរីអញ្ចឹងអាត្មាសាវិជាសេរីទៅយើងរាប់តែ5មើលតែ5ទៅព្រោះវាវាយចេញជា5គឺគុណណានឹង5ហើយ7ឋានគឺយើងមើលអំពីហេតុបើថាជាជំងឺយើងលំអិតបើថាជាបញ្ហាក៏យើងលំអិតណាហើយទៅបី5ឋានក៏ច្បាស់ដែរដូចគ្នាដែរជាមនុស្សប្រុសជាមនុស្សស្រីមកយ៉ាងម៉េចអីយ៉ាងម៉េចមករោបោកយើងមករោពឹងពាក្យអ្នកអាស្រ័យយើងមកឲ្យលៀបយើងយ៉ាងម៉េចយើងដឹងនៅក្នុងអត្តទៅណាហើយដល់ពេលអាយុ35អ39គឺណាយើង10 20 30 40ណា39ធ្លាក់លើធនំក្នុងទនាងទេសាទិសីណាអាត្មាកណាចឹងទេនៅក្នុងឆ្នាំនេះគឺយើងកណានឹងអាចកណាទទួលបានលៀបណាតែលៀបនោះជាក់ស្ដែងតែលៀបនោះជាលៀបអ្វីណាហើយមានហេតុអ្វីណាលៀបនោះគឺជាលៀបដែរក៏ប៉ុន្តែបើសិនជារបស់ណាមកទឹកឬរបស់អីផ្សេងផ្សេងរបស់ឈើអីផ្សេងផ្សេងគួរតែប្រយ័ត្នព្រោះមនុស្សរបស់ហ្នឹងមានភ្នែកមានអីណាណាអាហ្នឹងគឺវាបញ្ជាក់នៅក្នុងក្បួនកណាមួយទៀតគឺយើងទទួលលៀបហើយទទួលទ្រព្យសំណាងហើយតែយើងមកមើលនៅក្នុងអាយុឆ្នាំនោះគ្រោះណាឃើញទេលៀបហើយបែបជាមានគ្រោះនឹងជាក់ស្ដែងណាហ្នឹងគឺយើងមើលអំពីនិស័យមនុស្សប្រចាំឆ្នាំហើយជាក់ស្ដែងមនុស្សហ្នឹងក៏ជួបបញ្ហារួចហើយទេណាណាដែលយើងធ្លាប់មើលកន្លងមកទុកហើយតែមនុស្សនេះគឺមានបញ្ហាហើយណាប្រហែលថ្ងៃមុនហ្នឹងឯងចឹងទេគឺមានអីក្រៅពីសោកស្ដាយចំពោះបញ្ហាចឹងទេក៏សូមបងប្អូនកូនក្មួយទាំងអស់ណាមើលអំពីនិស័យរៀនមើលអំពីនិស័យអំពីវីដេអូកន្លងមកណាតាំងពីមេរៀនទី1ទី2មកហ្នឹងគឺយើងគួរបីនឹងសិក្សារៀនសូត្រទាំងអស់គ្នាទៅហើយក៏សូមអរគុណសម្រាប់បងប្អូនលោកគ្រូអ្នកគ្រូព្រះសង្ឃគ្រប់ព្រះអង្គហើយបងប្អូននៅក្នុងស្រុកក្រៅស្រុកដែលតែងតែការគ្រប់ស្រឡាញ់និងតាមដាននៅរាល់វីដេអូដែលខ្ញុំកណាខ្ញុំបានផុសឡងមកខ្ញុំកណាខ្ញុំថានឹងបង្ហាញ នៅចំណុចវីដេអូខ្លះដែលខ្ញុំកណាខ្ញុំអាចចង្អុលបង្ហាញខ្លះក៏ប៉ុន្តែពេលវេលាជាក់ស្ដែងខ្ញុំកណាខ្ញុំគឺមិនសូវជាមានពេលបច្ចុប្បន្ននេះគឺមានកិច្ចការចាយួនកថាច្រើនកណាអញ្ចឹងទេក៏វារវល់ណាស់ទេណាបើយួនសិតតែជាង100សន្លឹកហើយកថានោះក៏100ខ្សែដែរអញ្ចឹងទេគឺពិបាកក្នុងការបង្ហាញវីដេអូហើយជាក់ស្ដែងក៏មានកិច្ចការទៅក្រៅស្រុកចូលស្រុកអីឡងទៅវិញទៅមកហ្នឹងវារឹតតែមិនមានពេលក្នុងការបង្ហាញអញ្ចឹងទេបើបងប្អូនដែលស្រឡាញ់និងគ្រប់ចង់ចេះដឹងអំពីក្បួនតម្រាហ្នឹងគឺក៏បីខំប្រឹងមើលវីដេអូឲ្យបានច្រើនតិចទេណាណាបានច្រើនតិចហើយសូមជម្រាបសម្រាប់បងប្អូនដែលចង់យកក្បួនទៅមើលទៅអានណាសិក្សាណាបន្តក៏មានក្បួនណាសិទ្ធិការហរានន្តហរាជាគូនឹងគ្នាហើយក៏ក្បួនយួនក្បួនតម្រាអីក៏យើងមានច្រើនណាសម្រាប់ចែកម្លែកផងដែរចឹងទេមានតែប៉ុណ្្នឹងទេហើយក៏សូមគ្រប់ជម្រាបជាដំណឹងម្ដងទៀតសម្រាប់បងប្អូនកូនក្មួយដែលលោកចង់គុណគូជួបចតារាសីនឹងអាចតាក់ទងមកខ្ញុំបណ្ណាខ្ញុំបានហើយមួយទៀតតាក់ទងនឹងខាងកណាមើលគ្រោះមើលនាមគូសកលផ្សំគុំគូសកលហើយសម្រាប់បងប្អូនដែលចង់បានចង់ធ្វើយួនណាធ្វើយួនដាក់ផ្ទះយួនដាក់មេដំបូលមេអីណាឬមួយកថាកប់ដីក៏អាចតាក់ទងខ្ញុំកណាខ្ញុំបានទេណាណានឹងប្រាប់តែខែឆ្នាំប្តីប្រពន្ធមកហ្នឹងហើយយើងមើលតាមនិស័យណាហើយយើងរៀបកប់តាមជ្រុងណាជ្រុងណាប្រភូមិគឺយើងរៀបបានដូចគ្នាគ្រាន់តែប្រាប់ខែឆ្នាំប្តីប្រពន្ធមកយើងប្រាប់ទៅឲ្យយើងរៀបដាក់ប្រភូមិចំជ្រុងណាជ្រុងណាទៅវាជានិស័យល្អជួយយើងមួយចំណែកដែរអញ្ចឹងទេអាចតាក់ទងខ្ញុំកណាខ្ញុំបានខ្ញុំកណាខ្ញុំនឹងជម្រាបបង្ហាញទៅតាមនោះណាសូមអរគុណសូមអរគុណទេណាសូមគ្រប់លាសូមនមស្ការក្រាបគុំលាកណាសាធុសាធុ។